ខេសួស្ដីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនៅវាលស្រែបាទហ្នឹងធ្វើ vlog មួយនៅវាលស្រែវ៉ាវវាលស្រែនៅក្រោយផ្ទះខ្ញុំហ្នឹងណាដូចជាធ្វើកៅលេងពួកដឹងទៅថតវាលស្រែខែហ្នឹងខែវស្សាខែអីចឹងគេនេះគេពូសើពួកអីចឹងណាឥឡូវនេះខ្ញុំកំពុងតែនៅស្រែគេស្រែគេទេបាទតើគឺថាល្អមែនទេល្អឃ្យូវ៉ាវណាចាំមើលខ្ញុំអត់មើលវីដេអូមើលទេសភាពនៅកន្លែងនឹងទាំងអស់គ្នាអូខេតើកុំភ្លេចចុចឡាយវីដេអូនឹងមួយផងណាហ្នឹងហើយចាស់យើងទៅមើលវីដេអូទាំងអស់គ្នាស្រាយមែនទែនហើយនៅទីក្រុងយើងមកនៅមកថតវីដេអូនៅស្រែនៅស្រែចេះមានអារម្មណ៍ថាស្រស់ស្អាតចូលត្រជាក់ហើយប៉ុន្តែថាវាធំឆ្នាំគេបាញ់ស្រូវបន្តិចពួកអីគេទៅបាញ់ស្រូវអញ្ចឹងណាអានេះស្រែស្រែបងខ្ញុំបងជូនមួយអញ្ចឹងនេះនេះស្រែអ៊ំគាត់ចែកកូនគាត់ស្រែអ៊ំនឹងភីវភីវងឹតមកហើយវាទៅ QQ អញ្ចឹងណាអញ្ចឹងមកវាពុះពុះនេះបានស្អាតពុះរស់ស្អាតណាស់ជាភ្នែកហ្មងនេះឃើញអាវាខ្សែហ្នឹងឃើញការខ្ញុំនេះប្រឡងពីណាវាពីខ្ញុំមកទិញមកយានណាមកមើលមកយានមកអីណាអ្នក vlog យើង vlog ទៅស្អាតអញ្ចឹងយើងមកធ្វើនៅស្អាតអញ្ចឹងឲ្យវាប្លែកភ្នែកទៅស្អាតនេះគេមកយ៉ាងវើលវើលតែបីឲ្យវាធំឡើងទៅវាល្អអញ្ចឹងណាបើយើងព្រោះវាញឹកពេកវានេះវាអត់កើតទេវាអត់ឆ្លែវាញឹកមកតាមទៅទៅបាទនេះល្អឃ្យូនេះឃើញតែឃ្យូអូអេចូលយេតើនេះមានអរំថាថ្ងៃហ្នឹងអានោះផ្លូវផ្លូវគេទៅចកាអញ្ចឹងណាឃើញគេជិះម៉ូតូឃើញតែពេលនេះអាតាមមុនឃើញឃើញឡានគេបើកអានោះផ្លូវគេទៅចកាពីមុនពីមុនផ្លូវតេសកូអញ្ចឹងណាសិតតាក់ឯដល់ឥឡូវគេបើកកាយចាក់ទៅចៃជិះម៉ូតូជិះអីបានធម្មតាហ្នឹងហើយទៅអីយ៉ាយ៉ាគាត់និយាយមើលរីកទេសភាពក៏ដឹងថាអារម្មណ៍ស្រស់ស្រាយដែរនិយាយទៅឈឺក្បាលពេកទៅមកអង្គុយលេងទៅនឹងទៅអត់វាលហើយស្រួលត
ះយើងមើលធម្មជាតិឃ្យូសង្កាត់នៅវាស្រែទាំងអស់គ្នាអូខេ Let's go យើងអាចមានបន្តទៀតហើយក៏បញ្ចប់ប៉ុណ្ណឹងខ្ញុំអត់ដឹងដែរព្រោះថ្ងៃហ្នឹងខ្ញុំទៅឡើងទៅកំពង់ចាមវិញអញ្ចឹងអាចនឹងមានបន្តទៀតបន្តនៅខេត្តថ្មីអីអញ្ចឹងណាអ្នកបើបញ្ចប់ប៉ុណ្ណឹងដែរក៏អត់អីនឹងសង្ឃឹមថាអ្នកទាំងអស់គ្នាតាមដាននឹងទស្សនាបន្តទៀតអញ្ចឹងប្រហែលជាមានបន្តទៅពេលខ្ញុំធ្វើដំណើរធ្វើអីជិញវិទេសទៅកំពង់ចាមវិញអញ្ចឹងណាយើងចាំមើលទេសភាពនៅទីរួមខេត្តត្បូងឃ្មុំថ្មីហើយនឹងតាមផ្លូវដងផ្លូវទាំងអស់គ្នាអូខេ Let's go ប៉ុណ្ណឹងសិនយើងចាំពេលខ្ញុំចេញទៅយើងខ្ញុំអាប់ដេតបឋមទៀតអូខេ Bye bye